ម្លិះរំដួល ទៀត ផ្កាខ្ញីអង្គនាងខុនដួល មានទៀត ផ្កាខ្ញី អង្គម្លិះ មានផ្កាបលិសគេគេដី កតណើបអឺអង្គសាយ បងដូចជាម្លិះផ្កាខ្ញី តែនាងខុនមកនាង កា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  ផ្កាម្លិះផ្ការំដួលដួល សួរ អើហើយអត់បានទៅមកវិសាលារៀនទៅចេញហ៎ បាទទៅចេញពី មានសំណួរចង់សួរសាកល្បងពីរឿងកសិកម្មហ៎ បាទបាទ ចង់សួររឿងស្រូវអូនឯងស្គាល់ស្រូវរឿងអង្គឈ្មោះអីខ្លះណៃដឹងអត់ អឺអឺស្រូវស្គាល់ប្រភេទអង្គប្រភេទនាងខុនផ្កាម្លិះរំដួលអីបាទ មានតែប៉ុណ្្នឹងហ៎ បាទ មានលើសហ្នឹងអត់ អឺដឹងដឹងប៉ុណ្្នឹងដែរបាទ អើចុះញ៉ាំនៅផ្ទះញ៉ាំក៏អីគេ តែនាងខុនមកនាងខុ អើនាងខុនអរគុណច្រើនអូឥឡូវមកជួបអូនប្រុសមួយសិនអូនប្រុសមិនទេ សួរបង បាទសួរអើបងមកពីខាងទីអង្គខ្មែរ បាទ ចង់សួរបងអូនរឿងអង្គស្រូវ បាទ អូនស្គាល់ឈ្មោះអង្គខ្មែរយើងច្រើនអត់មានអីខ្លះហ៎ មានផ្កាម្លិះផ្ការំដួលស្រូវក្រហមអឺអង្គស្រូវក៏អង្គអង្គកតណើបអឺអង្គសាយករំដួលផ្កាម្លិះប៉ុណ្ណឹងមិនមុខដែរ ហើយញ៉ាំនៅផ្ទះញ៉ាំអីគេ អឺផ្កាម្លិះ មានឈ្មោះ ដឹងអត់រៀបរាប់បានខ្លះមើល ស្រូវស្រូវ ឈ្មោះអីគេ ឈ្មោះរំដួល អូរំដួល រំដួល មានទៀត ផ្កាខ្ញីហើយនឹងចាំប៉ុណ្្នឹង ទៅពីរហ្នឹងឯង បាទ ចុះនៅផ្ទះញ៉ាំអីគេ ញ៉ាំបាយ អូញ៉ាំបាយអីគេស្រូវអីគេ ស្រូវស្រូវផ្កាខ្ញី អូអរគុណច្រើនអូឥឡូវឃើញស្រីស្អាតមួយទៀតហើយសួរស្រីស្អាតមួយមើលអើអូនសួរមួយ ចាពូ អើតនេះហ៎ តនេតាពូ បើឥឡូវពូសុំសួរមួយ ចា អឺក្មួយដឹងស្រូវនិងអង្គនៅខ្មែរយើងមានឈ្មោះប្រមាណប្រភេទអីខ្លះហ៎ មានច្រើនប្រភេទពូ ឥឡូវអីខ្លះជួយរកខ្លះមើល អឺមានអង្គម្លិះរំដួល ទៀតទៀតអី អឺ ហើយញ៉ាំ អូអឹម អូអឹមទៀតអូ ចា ហើយនេះញ៉ាំអីនៅផ្ទះញ៉ាំអង្គអីគេ ញ៉ាំអង្គអូអឹមពូ អូអូកនេះជុំជុំគ្នាច្រើននេះខ្ញុំចង់សួរពួកគាត់មួយសិនបាទជម្រាបសួរអ្នកទាំងគ្នា ចាជម្រាបសួរពូ អឺចង់សួរបងស្រីអូនអូនអ្នកបាត់ដំបងហ្នឹងមែនទេ ចាពូ ចង់សួរសំណួរបងតាក់ទងរឿងស្រូវអង្គបន្តិចបងដឹងស្រូវអង្គខ្មែរយើងមានឈ្មោះអីខ្លះហ៎ មានច្រើនណាស់ពូមានដូចជាអើយផ្កាម្លិះផ្ការំដួល